ឡាននេះធ្វើអេក្រង់មញ៉េរៀងប្លែកខុសគេបាទឡានស៊េរីថ្មីក្រោយៗធ្វើអេក្រង់រៀងផ្ដេកផុសបាទបែបនេះប៉ុន្តែអេក្រង់នេះវិញគឺធ្វើរៀងបញ្ឈរបាទវាល្អមួយយ៉ាងនៅពេលដែលយើងបាទប្រើប្រាស់ថាច់បជាអញ្ចឹងណាបាទដៃមួយខាងគឺយើងកល់នៅលើនេះអញ្ចឹងទៅហើយយើងបាទអាចថាច់បជាម៉នុយបានបាទងាយស្រួលថាច់គ្រាន់តែថាវារៀងអោនចោះមើលបន្តិចបងប្អូនប៉ុន្តែមិនជាអោនខ្លាំងទេព្រោះអេក្រង់នេះគឺវាមកដល់ប៉ុណ្ណេះដែរបាទហើយចំពោះបាទចង្កឹះលេខនេះវិញបាទកាច់ចោះឡើងនេះឡាននេះមិនមែនឡានអគ្គិសនីប៉ុន្តែធ្វើស្រៀងអគ្គិសនីបាទយើងអត់ចាំបាច់ចាប់កាន់ដូចឡានសាំងទូទៅសេរីមុនទេពេលច្រើនគឺយើងប្រើតែចង្អុលដៃមកបាទគឺអាចកាច់វិជាបានហើយមាន wireless charge នេះគឺដាក់ទូរស័ព្ទបាទពីក្រោយអេក្រង់មញ៉េវិញបងប្អូនឡាននេះបើសម្រាប់បងប្អូនដែលស្រឡាញ់ពណ៌ខ្មៅបាទឡាននេះខាងក្នុងមកគឺមើលទៅគឺបាទសឹងតែខ្មៅសឹងទាំងអស់ហើយឡាននេះគឺDongfeng Aeolus Max បាទអញ្ចឹងបើបងប្អូនយកខាងក្រៅទឹកថ្នាំពណ៌ខ្មៅទៀតគឺខ្មៅទាំងក្នុងទាំងខាងក្រៅហ្មងបាទនេះគឺជាគៀងប៉ាណាខាងមុខឡាននេះក៏អាចដូរគុជបានដែរបាទនេះគឺអាចដាក់គុជមួយអ៊ីងកន្លះចំនួន2គ្រាប់មួយខាងអញ្ចឹងចង្គៀងសងខាងគឺគុជ2គូឬមួយក៏បាទជំរើសមួយទៀតបងប្អូនអាចដាក់គុជក្នុងប៉ាណាបានអញ្ចឹងនៅប្រឡោះនេះគឺយើងបន្ថែមគុជក្នុងប៉ាណាមកអញ្ចឹងវាអត់ប៉ះពាល់ជាមួយនឹងចង្គៀងស៊ីនបាទឡាននេះកំពុងតែបិទស្កុតការពារទឹកថ្នាំមជុំរបស់ណា PPF បាទទាំងឡាន GMC នេះផងដែរបាទអញ្ចឹងបិទទាំងតួទឹកថ្នាំទាំង UV។